ចក្រភពទាំង6នៅក្នុងប្រវត្តិសាស្ត្រដែលបានបង្កវិនាសកម្មអំពើខុសខើខ្លាំងបំផុតចំពោះមនុស្សជាតិពីអតីតកាលមានចក្រភពធំធំជាច្រើនត្រូវបានគេបង្កើតឡើងក៏ប៉ុន្តែនៅក្នុងពេលបច្ចុប្បន្ននេះភាគច្រើននៃចក្រភពទាំងអស់នោះបានបាត់ឈ្មោះនិងបានដួលរលំអស់ទៅហើយសម្បិតប្រទេសខ្មែរយើងក៏ធ្លាប់ជាចក្រភពដ៏ធំមួយនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ផងដែរក៏ប៉ុន្តែនៅក្នុងដំណើរការនៃការបង្កើតចក្រភពកាន់តែធំនោះក៏មានអាយុជីវិតមនុស្សស្លាប់កាន់តែច្រើនផងដែរនៅក្នុងវីដេអូនេះលោកអ្នកនឹងបានស្គាល់ចក្រភពធំធំចំនួន6ដែលត្រូវបានគេចាត់ទុកថាជាចក្រភពដែលបានបង្កវិនាសកម្មច្រើនបំផុតចំពោះអាយុជីវិតរបស់មនុស្សជាតិតើចក្រភពដែលបង្កការឈឺចាប់និងអំពើខុសខើទាំង6នោះមានចក្រភពណាខ្លះសូមអញ្ជើញទស្សនាទាំងអស់គ្នាដូចតទៅបូរីមេគង្គឡែនមុតផ្ទះស្អាតដាច់គេទី1ចក្រភពម៉ង់ហ្គោលមេចតាដែលចង់គ្រប់គ្រងពិភពលោកទាំងមូលបណ្ដាលឲ្យអន្តរជាតិទៅខុសខើរបស់ម៉ង់ហ្គោលបានសម្លាប់មនុស្សអស់ប្រមាណជា 10% នៃប្រជាជននៅលើពិភពលោកនៅពេលនោះនៅក្នុងយុទ្ធនាការធ្វើសង្គ្រាមពីភាគខាងកើតនៃទ្វីបអាស៊ីទៅទល់នឹងភាគខាងលិចនៃទ្វីបអឺរ៉ុបអន្តរជាតិម៉ង់ហ្គោលជាច្រើនប្រអង្គបានកាប់សម្លាប់មនុស្សចាប់រំលោភនិងដុតបំផ្លាញផ្ទះសម្បែងរបស់មនុស្សជាច្រើនត្រឹមតែប្រជាអន្តរជាតិសង្ស៊ីខាន់តែម្នាក់ឯងត្រូវបានគេដឹងថាសម្លាប់មនុស្សម្នាក់ក្នុងចំណោម200នាក់នៃមនុស្សនៅលើពិភពលោកនៅក្នុងសង្គ្រាមដែលអន្តរជាតិសង្ស៊ីខាន់បានធ្វើនោះបានឲ្យមានមនុស្សស្លាប់ប្រមាណជា40លាននាក់ជាពិសេសនៅក្នុងយុទ្ធនាការកងទ័ពឈ្លានពានទឹកដីចិននិងឈ្លានពានទឹកដីដែលបច្ចុប្បន្ននេះគឺប្រទេសអ៊ីរ៉ង់ត្រឹមរយៈពេលតែ2សតវត្សរ៍តែប៉ុណ្ណោះគឺនៅក្នុងសតវត្សរ៍ទី13និងសតវត្សរ៍ទី14ចក្រភពម៉ង់ហ្គោលបានលាតសន្ធឹងពីភាគខាងកើតទៅទល់នឹងទ្វីបអឺរ៉ុបដែលមានផ្ទៃដីរហូតដល់ទៅ23លានគីឡូម៉ែត្រក្រឡាការពង្រីកផ្ទៃដីដ៏ធំធេងនេះបានឆក់យកអាយុជីវិតយ៉ាងច្រើនបំផុតមិនធ្លាប់មាននៅក្នុងប្រវត្តិសាស្ត្ររបស់មនុស្សលោកទី2ចក្រភពអង់គ្លេសចក្រភពអង់គ្លេសទោះបីជាពុំមានទឹកដីចំចាប់គ្នាដូចជាចក្រភពអង់គ្លេសប៉ុន្តែចក្រភពអង់គ្លេសមានទឹកដីធំធេងណាស់ត្រូវបានគេប្រសិទ្ធនាមថាជាចក្រភពដែលព្រះអាទិត្យមិនដែលអស់ស្ដង្គត់ចក្រភពអង់គ្លេសបានដើរវិធីដារានិគមនិងទាញយកធនធានធម្មជាតិសម្រាប់បំពេញបំពន់ទៅដល់ទឹកដីរបស់ខ្លួនពីប្រទេសក្រោមរានិគមរបស់ខ្លួនប្រជាជននៃប្រទេសជាច្រើនដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់ទាហានអង់គ្លេសសុទ្ធតែមានបទពិសោធន៍ទទួលរងនឹងការឈឺចាប់ដូចជាការកាប់សម្លាប់ការធ្វើទរណកម្មនិងបង្កឲ្យមានគ្រោះទុរភិក្សពាសពេញប្រទេសរបស់ពួកគេឧទាហរណ៍ចាប់តាំងពីការគ្រប់គ្រងប្រទេសរបស់ Oliver Cromwell នៅក្នុងឆ្នាំ1798ជនជាតិ Irish ដែលបានធ្វើការបះបោរប្រឆាំងជាមួយនឹងរដ្ឋាភិបាលអង់គ្លេសត្រូវទទួលរងនឹងការឈឺចាប់ជាទីបំផុតតាមរយៈការបាញ់សម្លាប់ការធ្វើទណ្ឌកម្មការកាត់ទោសប្រហារជីវិតនិងការបង្អត់អាហាររហូតដល់ស្លាប់មិនតែប៉ុណ្ណោះជនជាតិអង់គ្លេសបានសម្លាប់ដាច់ពូជជនជាតិដើមរបស់អាមេរិកអស់ជាច្រើនក្រុមហើយថែមទាំងជនជាតិដើមនៅលើទឹកដីអូស្ត្រាលីទៀតផងរីឯនៅតំបន់អាស៊ីវិញប្រទេសឥណ្ឌាគឺជាប្រទេសដែលទទួលរងនឹងការខូចខាតធំបំផុតពីឥទ្ធិពលរបស់អាណានិគមអង់គ្លេសប្រជាជនឥណ្ឌាជាង10លាននាក់ដែលស្ថិតនៅក្រោមអាណានិគមរបស់អង់គ្លេសត្រូវទទួលរងនឹងការកាប់សម្លាប់ការបង្អត់អាហារព្រមទាំងបង្កើតឲ្យមានគ្រោះទុរភិក្សនៅក្នុងប្រទេសចន្លោះឆ្នាំ1757ទៅដល់ឆ្នាំ1947ក្រៅពីនេះអង់គ្លេសក៏បង្កើតនូវសង្គ្រាមធំៗផ្សេងៗទៀតផងដែរ
ទូយ៉ាងដូចជាសង្គ្រាមអភិនជាមួយនឹងប្រទេសចិនហើយនិងសង្គ្រាមបាតាំងកាលីទី3ចក្រភពជប៉ុនតាមលោកដឹងទីជប៉ុនធ្លាប់ជាចក្រភពដ៏ធំធេងមួយនៅក្នុងតំបន់អាស៊ីចក្រភពមួយនេះបានបង្កវិនាសកម្មចំពោះប្រជាជននៅក្នុងតំបន់អាស៊ីនិងតំបន់អឺរ៉ុបផងដែរការកាប់សម្លាប់ពីសំណាក់ទាហានជប៉ុនទៅលើប្រជាជននៅអាស៊ីនិងអឺរ៉ុបនេះគឺខ្លាំងក្លាជាងការកាប់សម្លាប់របស់ទាហានអាល្លឺម៉ង់ដែលបានធ្វើការពីសម័យសង្គ្រាមលោកលើកទី2ទៅទៀតមួយពិភពលោកគេសុទ្ធតែដឹងថាជប៉ុនគឺជាទាហាននគរខៅគឺមានតែជនជាតិជប៉ុនខ្លួនឯងតែប៉ុណ្ណោះដែលបដិសេធថាខ្លួនមិនបានប្រព្រឹត្តអំពើខុសខើនៅក្នុងសម័យសង្គ្រាមលោកលើកទី2ជប៉ុននិងអាល្លឺម៉ង់សុទ្ធតែត្រូវបានគេដឹងថាបានប្រព្រឹត្តអំពើខុសខើដូចគ្នាក៏ប៉ុន្តែបើគេធ្វើការប្រៀបធៀបឲ្យមកចត់ទៅជប៉ុនគឺប្រព្រឹត្តខុសខើជាងអាល្លឺម៉ង់អាល្លឺម៉ង់ល្បីល្បាញថាកាប់សម្ដាប់យ៉ាងរង្គាលឬជាការប្រឡាយពិសេសទៅលើជនជាតិជប៉ុនរីឯប្រទេសជប៉ុនដែលជាដៃគូរបស់អាល្លឺម៉ង់នៅក្នុងសម័យសង្គ្រាមលោកលើកទី2នោះរបស់ល្បាញថាបានចាប់មនុស្សយកទៅពិសោធន៍ទាំងរស់ដើម្បីបង្កើតអាវុធជាភាសាជនជាតិជប៉ុនបានប្រព្រឹត្តយ៉ាងអាក្រក់ចំពោះជនជាតិចិននិងជនជាតិកូរ៉េជាពិសេសនោះការសម្លាប់រង្គាលនៅក្នុងទីក្រុងណានជីងជនជាតិជប៉ុនបានចាប់ស្រីកូរ៉េនិងជនជាតិចិនក៏ដូចជាស្ត្រីជាច្រើនទៀតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដើម្បីទៅបម្រើការតណ្ហារបស់ទាហានរបស់ខ្លួនដែលកំពុងតែប្រយុទ្ធនៅក្នុងសមរភូមិក្រៅពីនេះជប៉ុនបានបង្កវិនាសកម្មនៅលើទឹកដីម៉ាន់ឈូរីដោយធ្វើសង្គ្រាមតពួករុស្ស៊ីចាក់ចេញពីទឹកដីចិនមិនតែប៉ុណ្ណោះជប៉ុនក៏បានធ្វើការវាយប្រហារទៅលើកំពង់ផែភៀលហាប័រនិងទឹកដីផ្សេងៗទៀតរបស់សហរដ្ឋអាមេរិកដូចជានៅលើកោះកាមហើយបង្កវិនាសកម្មនៅលើទឹកដីហ្វីលីពីនជាដើមមិនតែប៉ុណ្ណោះជប៉ុនក៏បានឈិនជើងទៅរណ្ដំទឹកដីផ្សេងៗទៀតក្រោមការគ្រប់គ្រងរបស់មហាអំណាចលោកខាងលិចទោះយ៉ាងជប៉ុនក៏ធ្លាប់បានចូលមកកាន់កាប់ទឹកដីកម្ពុជាជំនួសបារាំងផងដែរនៅទសវត្សរ៍ឆ្នាំ1940ហើយដល់ពេលនោះជប៉ុនក៏បានកាត់ទឹកដីមួយចំនួនរបស់កម្ពុជាទៅឲ្យថៃទៀតផងជាស្ដែងគឺខេត្តបាត់ដំបងគឺតាំងតែជប៉ុនចាញ់សង្គ្រាមលោកលើកទី2ហើយខេត្តមួយនេះត្រូវបានបារាំងប្រគល់មកឲ្យខ្មែរវិញនៅក្នុងឆ្នាំ1949ចំពោះសកម្មភាពដ៏សាហាវគគៅរបស់កងទ័ពជប៉ុននេះគ្មានអ្វីគួរឲ្យសង្ស័យឡើយបើពួកគេមិនសាហាវមិនខុសខើគ្មានការកាប់សម្លាប់ពួកគេច្បាស់ជាមិនអាចបង្កើតអាណាចក្រដ៏ធំមួយនោះបានទេទី4ចក្រភពអាល្លឺម៉ង់ក្រោមការដឹកនាំរបស់ពួកណាស៊ីប្រទេសអាល្លឺម៉ង់បានប្រព្រឹត្តអំពើខុសខើសាហាវជាទីបំផុតជាពិសេសនៅក្នុងសម័យសង្គ្រាមលោកលើកទី1និងសម័យសង្គ្រាមលោកលើកទី2អាល្លឺម៉ង់ត្រូវបានគេដឹងថាជាដើមហេតុនៃសង្គ្រាមទាំងពីរនេះក៏ជាដើមហេតុនៃការស្លាប់របស់មនុស្សប្រមាណជាង20លាននាក់នៅក្នុងកំឡុងសង្គ្រាមលោកលើកទី1និងក្នុងសង្គ្រាមលោកលើកទី2មានមនុស្សស្លាប់ចន្លោះពី70លាននាក់រហូតដល់85លាននាក់ជនជាតិដែលទទួលរងគ្រោះខ្លាំងបំផុតពីការធ្វើទរណកម្មការបង្កប់អាហារនិងការសម្លាប់ពីសំណាក់ពួកណាស៊ីអាល្លឺម៉ង់គឺជនជាតិឈ្វីបក្រៅពីជនជាតិឈ្វីបនៅមានប្រជាជននៅប្រទេសផ្សេងៗទៀតដែលទាហានអាល្លឺម៉ង់បានកាន់កាប់ប្រជាជនទាំងអស់នោះត្រូវរងនឹងការចាប់រំលោភការប្រាអំពើហិង្សានិងការសម្លាប់យ៉ាងព្រៃផ្សៃប្រទេសអាល្លឺម៉ង់ចង់បង្កើតពិភពលោកថ្មីមួយដែលមានពូជសាសន៍អាល្លឺម៉ង់សុទ្ធសាធដូច្នេះជាតិសំផ្សេងគឺជាជាតិសាសន៍ដែលមិនគួរមានវត្តមាននៅលើផែនដីនេះទេនៅពេលដែលអំណាចរបស់ហ៊ីតលែរឡើងដល់កំពូលគេមានទស្សនៈថាទីណាដែលមានជនជាតិអាល្លឺម៉ង់សូម្បីតែម្នាក់ទីនោះនឹងក្លាយទៅជាទឹកដីរបស់អាល្លឺម៉ង់អាល្លឺម៉ង់ត្រូវបានគេដឹងថាជាប្រទេសដែលគ្មានគោរពពាក្យសន្យាសម្បីតែបន្តិច
នៅក្នុងសង្គ្រាមគេបានបំពេញទៅលើសន្ធិសញ្ញាសន្តិភាពដែលគេបានចុះជាមួយនឹងប្រទេសផ្សេងៗតួយ៉ាងដូចជាមួយនឹងសហភាពសូវៀតជាដើមសូម្បីតែប្រទេសដែលប្រកាន់យករបបអព្យាក្រឹតក៏អាល្លឺម៉ង់បានវាយប្រហារទៅលើផងដែរអាល្លឺម៉ង់ត្រូវបានគេចាត់ទុកថាគឺជាអាណាចក្រមួយដែលបានបំផ្លាញអាយុជីវិតមនុស្សនៅក្នុងតំបន់អឺរ៉ុបច្រើនជាងអាណាចក្រណាណាទាំងអស់នៅក្នុងប្រវត្តិសាស្ត្រទី5ចក្រភពអូតូម៉ង់អូតូម៉ង់គឺជាចក្រភពរបស់ជនជាតិថើបដែលបានពង្រីកទឹកដីរបស់ខ្លួនយ៉ាងធំធេងតាមរយៈការធ្វើសង្គ្រាមនិងការកាប់សម្លាប់បង្កជាវិនាសកម្មយ៉ាងសាហាវគគ្រឹកចក្រភពមួយនេះបានកើតឡើងនៅក្នុងឆ្នាំ1299ហើយបានដួលរលំទៅវិញនៅក្នុងឆ្នាំ1922នៅក្នុងចក្រភពនេះផងដែរមានអាត្រេតខូខៅជាច្រើនប្រអងនៅត្រង់ចំណុចកំពូលចក្រភពនេះមានផ្ទៃដីរហូតដល់ទៅ72លានគីឡូម៉ែត្រក្រឡាអាត្រេតរបស់ចក្រភពអូតូម៉ង់មានគោលបំណងពង្រីកទឹកដីទៅតំបន់ផ្សេងផ្សេងដូចជាតំបន់បាល់កង់តំបន់ខូខូស៊ូសតំបន់ដែលជាប្រទេសអរ៉ាំងនិងរហូតដល់តំបន់អាហ្វ្រិកខាងជើងនៅក្នុងការធ្វើសង្គ្រាមពង្រីកទឹកដីនេះអាណាចក្រអូតូម៉ង់មានគោលបំណងធំៗចំនួន3ទី1គឺពង្រីកទឹកដីទី2គឺរក្សាសន្តិភាពនិងសន្តិសុខនៅក្នុងប្រទេសហើយនិងទី4គឺការពង្រីកពង្រាយនៅសាសនាអ៊ីស្លាមប៉ុន្តែនៅក្នុងយុទ្ធនាការសង្គ្រាមពង្រីកទឹកដីនិងពង្រីកសាសនាអ៊ីស្លាមនេះបានបង្កឲ្យមនុស្សជាច្រើនទទួលរងនូវទុក្ខទរណ៍ដូចជាការចាប់រំលោភការធ្វើទរណកម្មការសម្លាប់និងការចាប់យកទៅធ្វើជាទាសករចំពោះចំនួននៃការស្លាប់ដោយសារតែការធ្វើសង្គ្រាមពង្រីកទឹកដីរបស់អាណាចក្រអូតូម៉ង់នេះមិនត្រូវបានគេដឹងច្បាស់នោះឡើយក៏ប៉ុន្តែចំនួននៃការស្លាប់នោះមិនក្រោមចំនួនលានអ្នកនោះទេទី6ចក្រភពសូវៀតប្រហែលជាលោកអ្នកបានស្គាល់ខ្លះខ្លះមកហើយអំពីសកម្មភាពដ៏កខើក្រោមការដឹកនាំរបស់លោកជូសេបស្តាលីនដែលជាបុរសកំណាប់ដៃដែករបស់ចក្រភពសូវៀតចក្រភពសូវៀតបានបង្កវិនាសកម្មចំពោះប្រទេសជាច្រើនដែលធ្លាប់តែជាប្រទេសឯករាជ្យក្រោយពេលដែលចក្រភពមួយនេះបានដួលរលំទាំងស្រុងនៅក្នុងឆ្នាំ1991មានប្រទេសជាច្រើនបានរីករាយនឹងប្រកាសឯករាជ្យនៅក្នុងសម័យកាលរបស់លោកជូសេបស្តាលីនមានជនជាតិភាគតិចជាច្រើនក្រុមត្រូវបានលុបបំបាត់ហើយជំនួសមកវិញជាមួយនឹងជនជាតិរុស្ស៊ីចំពោះប្រជាជនអ៊ុយក្រែនបានទទួលរងគ្រោះពីគោលនយោបាយរបស់លោកជូសេបស្តាលីនពាក់ទងនឹងកសិកម្មរហូតដល់ទៅ6លាននាក់តែគេហៅថាគ្រោះទុរភិក Holodomor ចក្រភពសូវៀតមានគោលនយោបាយក្នុងការពង្រីកជាតិសាសន៍របស់ខ្លួនទៅគ្រប់ទិសទីដូច្នេះហើយបានជាគេឃើញថាទោះបីជាចក្រភពសូវៀតបានដួលរលំក៏ដោយក៏ប៉ុន្តែនៅតាមទឹកដីនៃប្រទេសជាច្រើនដែលធ្លាប់ជាទឹកដីអតីតសហភាពសូវៀតនៅតែមានជនជាតិរុស្ស៊ីយ៉ាងច្រើនជាក់ស្ដែងដូចជានៅក្នុងប្រទេសកាសាស្ថាននិងប្រទេសអេស្តូណាមានប្រជាជនរហូតដល់ទៅ 25% នៃប្រជាជនសរុបរបស់ពួកគេគឺជាជនជាតិរុស្ស៊ីរីឯនៅលើទឹកដីអ៊ុយក្រែនវិញរហូតដល់ទៅ 17% នៃប្រជាជនសរុបរបស់ពួកគេនោះគឺជាជនជាតិរុស្ស៊ីក្រៅពីនេះក្រោមការដឹកនាំរបស់ Stalin តែម្នាក់ឯងនោះសហភាពសូវៀតបានសម្លាប់មនុស្សប្រមាណជា60លាននាក់តាមរយៈរដ្ឋប្រហារប្រមាណទសវត្សរ៍មិនតែប៉ុណ្ណោះជនជាតិរុស្ស៊ីក៏បានសម្លាប់ជនជាតិឈ្មោះអស់យ៉ាងច្រើនផងដែរក្រៅពីចក្រភពទាំង6នេះក៏នៅមានចក្រភពមួយចំនួនទៀតផ្សេងដែរដែលបានបង្កវិនាសកម្មនិងភាពខុសខើជាទីបំផុតសម្រាប់មនុស្សនៅក្នុងប្រវត្តិសាស្ត្រតួយ៉ាងដូចជាចក្រភពធីម៉ូរីតចក្រភពរុស្ស៊ីចក្រភពអេស្ប៉ាញនិងចក្រភពអាស្តិកជាដើមសូមអរគុណចំពោះការទស្សនាហើយសូមកុំភ្លេចចុច Join Telegram របស់ Channel X ដែលមានដាក់ដំណប់ចាប់ជួរនៅក្នុង Caption នៃវីដេអូនេះ
ដើម្បីទទួលបានចំណេះដឹងថ្មីៗក៏ដូចជាព័ត៌មានសំខាន់ៗនៅជុំវិញពិភពលោកសូមអរគុណហើយជួបគ្នានៅក្នុងវីដេអូក្រោយបូរីមេគង្គឡែនបានអភិវឌ្ឍគម្រោងធំទី3មេគង្គស៊ីធីដែលមានមុខផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺវីឡាឃីងវីឡាឃ្វីនវីឡាភ្លួវីឡាកូនកាត់និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់ 24 ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតបូរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ